បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអត្ថបទមួយតកតងទៅនឹងសុខភាពតកតាមដានទាំងអស់គ្នាចេះតែក្អកក្រោយពេលបរិភោគអាហាររួចមែនទេទាំងអស់នេះហើយជាមូលហេតុដែលនាំឲ្យព្រួយបារម្ភបំផុតណាតកតងទៅនឹងសុខភាពតែដែលបរិភោគអាហាររួចច្រើនតែក្អកអាការៈក្អកបន្តពីទទួលទានអាហារអាចជារឿងមួយធម្មតាដែលជួនកាលវាបណ្ដាលមកពីការឆ្លក់ឆ្លក់អាហារនិងប្រតិកម្មធម្មតារបស់រាងកាយដែលកំពុងជាយាមសម្អាតសារធាតុមិនល្អចេញពីផ្លូវដង្ហើមតែបើក្នុងករណីដែលអ្នកចេះតែក្អកញឹកញាប់ក្រោយពេលទទួលទានអាហារនោះវាអាចជាមូលហេតុមួយតម្រូវឲ្យអ្នកយកចិត្តទុកដាក់តាមដានឬទៅពិគ្រោះជាមួយគ្រូពេទ្យខាងក្រោមនេះជាមូលហេតុចម្បងដែលនាំឲ្យអ្នកក្អកញឹកញាប់នៅក្រោយពេលបរិភោគអាហារទី1អាស្លេសស៊ីម្ហូបអាហារអាការៈក្អកបន្តពីបរិភោគអាហារវាបណ្ដាលមកពីបញ្ហាអាស្លេសស៊ីដែលជាទូទៅវាធ្វើឲ្យអ្នកជំងឺអ្នកមានដង្ហើមខ្លីនិងក្អកបន្តពីបរិភោគរួចគួរឲ្យសង្កត់ផងដែរថាជាទូទៅវាកើតឡើងនៅអំឡុងពេលវ័យកុមារភាពចំពោះបញ្ហាអាស្លេសស៊ីនេះក្រៅអំពីធ្វើឲ្យអ្នកក្អកបន្តពីទទួលទានហើយនោះវាបណ្ដាលឲ្យអ្នកមានអាការៈដូចជាហៀរសំបោរពិបាកដកដង្ហើមឬក៏ឡើងកន្ទួលហើមជាដើមទី2នោះគឺជំងឺហឺតជំងឺហឺតវាប៉ះពាល់ដល់ផ្លូវដង្ហើមនិងការអភិវឌ្ឍនិងការវិវត្តដែលធ្វើឲ្យមាននៅរៀងនៅស្គមកើតឡើងដូចជាក្អកពិបាកដកដង្ហើមនិងតឹងទ្រូងក្រោយពេលបរិភោគអាហារឬក៏ភេសជ្ជៈដែលຕົកនៅសារធាតុផ្សំ sulfate ដូច្នេះអ្នកគួរជៀសវាងជាមួយនឹងការបរិភោគប្រភេទដូចជាគ្រឿងស្រវឹងឬក៏ផ្លែឈើក្រៀមឬក៏ខ្ទឹមបារាំងជាដើមទី3រោគបំពង់កនិងមាត់បញ្ហាបែបនេះជាទូទៅគឺវិបាកនៅក្នុងការលេបអាហារហើយមានអារម្មណ៍ថាអាហារជាប់នៅក្នុងកឬក៏ទ្រូងម្យ៉ាងទៀតការអាការៈបែបនេះវាធ្វើឲ្យអ្នកជំងឺមានការឈឺចាប់នៅពេលឲ្យបរិភោគអាហារជាពិសេសនោះគឺបណ្ដាលឲ្យក្អកក្រោយពេលទទួលទាននៅពេលដែលរាងកាយសម្អាតការស្ទះបំពង់កបញ្ហាទី4នោះគឺបណ្ដាលមកពីការច្រើនជាតិអាស៊ីតនេះការច្រើនជាតិអាស៊ីតបញ្ហានៃការច្រើនជាតិអាស៊ីតនេះកើតឡើងនៅពេលដែលទឹកអាស៊ីតចេញពីក្រពះធ្វើដំណើរតាមបំពង់មកតាមបំពង់ហូបអាហារហើយវាអាចធ្វើឲ្យបំពង់កអាចបំពង់អាហាររលាកដែលជាហេតុបណ្ដាលឲ្យកើតមាននៅអាការៈអកនៅក្រោយពេលបរិភោគអាហាររួចចំពោះបញ្ហានេះផងដែរក្រៅពីបណ្ដាលឲ្យមាននៅការក្អកវាធ្វើឲ្យមាននៅរោគសញ្ញាដូចជាមាត់មានរសជាតិជូរឈឺកនិងតឹងទ្រូងផងដែរបញ្ហាទី5នោះគឺរោគរលាកសួតប្រសិនបើសួតរបស់អ្នកមានសុខភាពល្អការក្អកក្រោយពេលបរិភោគអាហារគឺបណ្ដាលមកពីសួតបណ្ដឹងនៅភាគល្អិតតែមាន
ដែលបានស្រូបចេញពីអាហារមកក្រៅប៉ុន្តែបើសិនជាសួររបស់អ្នកកំពុងពុំអាចបណ្ដេញភាតល្អិតទាំងនោះចេញមកបានវានឹងបណ្ដាលឲ្យអ្នកកើតនៅជំងឺរលាកសួតទី6នោះគឺការបង្ករោគមនុស្សមួយចំនួនពេលដែលជួបប្រទះនូវបញ្ហាក្អកបន្ទាប់អំពីទទួលទានអាហាររួចវាអាចមកអំពីការឆ្លងមេរោគទៅប្រព័ន្ធដង្ហើមហើយប្រភេទនៃការក្អកបែបនេះវានឹងមានភាពពិបាកនៅក្នុងការជាបាផងដែរព្រោះនឹងធ្វើឲ្យការរលាកបំពង់កនិងក្អកកាន់តែខ្លាំងឡើងនៅពេលបរិភោគអាហារគួរបញ្ជាក់ផងដែរថាការបង្ករោគនេះវាកើតឡើងដោយសារពពួកវីរុសពពួកផ្សិតនិងបាក់តេរីបាទសូមអរគុណនេះអត្ថបទនេះគឺតាក់ទងទៅនឹងការបរិភោគអាហាររួចហើយក្អកសូមបញ្ចប់នៅអត្ថបទមួយតែប៉ុណ្ណេះសូមបន្តទៅអត្ថបទមួយទៀតតាក់ទងទៅនឹងសុខភាពដែរតាក់ទងទៅនឹងស្ត្រីមានផ្ទៃពោះដែលទទួលទានជាតិស្ករច្រើនអាចប៉ះពាល់ដល់ប្រាជ្ញារបស់ទារកហ្នឹងហើយស្ត្រីមានផ្ទៃពោះមិនគួរបរិភោគនៃជាតិស្ករច្រើនទេវាអាចនឹងធ្វើឲ្យប៉ះពាល់ដល់បញ្ញារបស់ទារកបានតាមការស្រាវជ្រាវថ្មីមួយបានលើកក្រោកឃើញថាម្ដាយដែលទទួលទានជាតិស្ករច្រើនក្នុងពេលផ្ទៃមានផ្ទៃពោះអាចប៉ះពាល់អាក្រក់ដល់ប្រាជ្ញារបស់ទារកបានផ្ទុយទៅវិញបើសិនជាគេទទួលទានផ្លែឈើច្រើនវិញក៏អាចជួយបង្កើននូវប្រាជ្ញាទារកបានផងដែរនៅក្នុងការស្រាវជ្រាវថ្មីមួយដែលបានចេញផ្សព្វផ្សាយកាលពីថ្ងៃប្រហោះនេះដែលនឹងស្រាវជ្រាវបានធ្វើការវិភាគទិន្នន័យនៃស្ត្រីមានផ្ទៃពោះចំនួន 1,000 នាក់ក្នុងអំឡុងឆ្នាំ1999ដល់ឆ្នាំ2002គេបានរកឃើញថាប្រាជ្ញាមិនល្អរបស់ទារកបានពាក់ព័ន្ធជាមួយទៅនឹងការទទួលទានជាតិស្ករបស់ម្ដាយគេក៏បានទៅត្រួតឃើញផងដែរថាក្មេងកូនក្មេងដែលទទួលទានជាតិស្ករច្រើនក៏មាននូវផលប៉ះពាល់ដូចគ្នាដែរគេបានបន្តទៀតថាកូនក្មេងទាំងនោះមាននូវបញ្ហានៅក្នុងការចងចាំនិងការរៀនប្រើប្រាស់ពាក្យលើពីនេះទៅទៀតគេបានរកឃើញថាការបរិភោគផ្លែឈើដោយកុមារនិងស្ត្រីមានផ្ទៃពោះអាចជួយបង្កើនការចងចាំបាននិងជួយឲ្យក្មេងនោះអាចរៀនចេះនិយាយបានលឿនទៀតផងទោះបីជាយ៉ាងណាក្តីគេមិនបានរកឃើញថាការទទួលទានផ្លែឈើអាចផ្ដល់ផលប្រយោជន៍ដូចគ្នាឬក៏អត់នោះទេគេមិនបានរកឃើញថាពីមូលហេតុជាក់លាក់មួយដែលនាំឲ្យមានការតាក់ទងគ្នាបែបនេះនោះទេក៏ប៉ុន្តែគេអាចដឹងថាខួរក្បាលជាផ្នែកមួយនៃរាងកាយដែរទីមទីឲ្យមាននូវធម៌បុពលខ្លាំងជាងគេហើយចិត្តឆ្លួយកុសអាចជាប្រភេទម្យ៉ាងនៃស្គរគឺត្រូវបានប្រើដើម្បីប្រងធម៌បុពលឲ្យគ្រប់ក្បាលទោះជាយ៉ាងណាក៏ដោយចិត្តឆ្លួយកុសជាច្រើននៅពេលដែលមាននឹកច្រើនអាចនឹងមានផលប៉ះពាល់ដល់គ្រប់ក្បាលទៅវិញបាទអត្តបទនេះទៀតតទៅនឹងសុខភាពស្ត្រីដែលមានផ្ទៃពោះកុំមិនគួរទទួលទានជាតិស្គរច្រើននៅពេលនេះទេវាអាចធ្វើឲ្យនៅប៉ះពាល់ដល់ប្រាជ្ញារបស់ទារកផងដែរហើយគួរល្អនោះទារកឬក៏ម្ដាយដែលមានផ្ទៃពោះគួរតែទទួលទាននៅបន្លែផ្លែឈើបានច្រើនព្រោះវាបង្កើនការចងចាំនិងធ្វើឲ្យក្មេងនឹងរៀនចេះនិយាយបានល្អបានលឿនទៀតផងបាទអត្ថបទនេះសូមតែបញ្ចប់តែប៉ុណ្ណេះឯងអ្នកដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe មួយផងដើម្បីបានទទួលព័ត៌មានថ្មីៗបាទសូមអរគុណ